ចូតម្លេះអញឈ្មោះអីដែរឈ្មោះរបស់អូនគឺបង្គូអញឈ្មោះបង្គូហ៎អាប់ពេលអ្នកនឹងច្បាស់ជាពួកលោកចិត្តចិត្តចម្រិតក្មេងស្រីស្រីហើយពួកវាមើលទៅដូចមិនសមជាមនុស្សសុចរិតទេចាអើយនាងបាយឆ្នាំមែនមើលទៅគួរឲ្យព្រឺសមជាកលែងចិត្តកនណានិយាយអីអញ្ចឹងមុននេះខ្ញុំឃើញមិត្តភ័ក្ដិនាងមកទីនេះពួកគេអមាលតិចនាំគ្នារត់បាត់សមោលគេតកប្រាំម៉ាស៊ីនកាត់គេនៅតែសាហាវព្រៃផ្សៃគ្រាន់តែមើលក៏ដឹងថាវាជាស្នាដៃគេតកច្បាស់ណាស់គួរស្លាប់នឹងអញថាវាខូចខូចមែនយើងគ្រាន់តែជួយនាងតូចនោះពីការលុបទឹកដល់នឹងអូមកទៅអឡៃតាញៀមមើលស្អីផ្សេងអឡិនទូកអូអាមនុស្សរោគចិត្តពួកឯងមិនតន់ស្លាប់ទេអី